ប៉ុន្តែចឹងកុំសង្ឃឹមថាការកាត់ទោសខ្មែរក្រហមវាត្រឹមកម្រិតត្រឹមតែចិត្តសប្រាំចិត្តសប្រាំបួនទេសោះគឺបញ្ហាដែលតាក់ទិនជាមួយនឹងចលនារបស់ខ្មែរក្រហមវាបានខុសគ្នាទាំងស្រុងពីការដែលមានអង្គការចាត់តាំងនយោបាយនិងយោធាហើយដែលមនុស្សមួយចំនួនតែងរកតើមានរឿងស្អីរត់ទៅរកការធ្វើសម្ព័ន្ធភាពជាមួយខ្មែរក្រហម Cambodia simply doesn't have the judicial framework to undertake a fair trial. And at the moment, at the time when there really is a genuine momentum to establish an international tribunal, it would be a tragedy for Cambodia if that momentum were lost.